អាយុកាលនៃគ្រឿងបន្លាស់ដែលម្ចាស់រថយន្តគួរកត់ចំណាំធ្វើជាម្ចាស់រថយន្តដ៏ឆ្លាតវៃអ្នកគួរតែយល់ដឹងច្បាស់ពីរយៈពេលនៃការផ្លាស់ប្ដូរគ្រឿងបន្លាស់ផ្សេងៗនៅលើរថយន្តជាក់ស្ដែងអាយុកាលនៃគ្រឿងបន្លាស់តាមផ្នែកនីមួយៗគឺអាស្រ័យទៅលើឆ្នាំផលិតនៃម៉ូដែលរថយន្តស្ថានភាពផ្លូវបើកបរទីក្រុងឬបណ្ដាខេត្តចម្ងាយបើកបររួមទាំងអាកាសធាតុក្នុងតំបន់ដែលប្រើប្រាស់ផងដែរការផ្លាស់ប្ដូរគ្រឿងបន្លាស់ត្រូវតាមពេលកំណត់អាចជួយឲ្យរថយន្តនៅតែមានថាមពលខ្លាំងក្លានិងប្រើប្រាស់បានយូរអង្វែង1ប្រេងនិងតម្រងប្រេងប្ដូររៀងរាល់6ខែម្ដងឬរាល់ពេលដែលបើកបរបានចម្ងាយផ្លូវពី 4,800 គីឡូម៉ែត្រដល់ 8,000 គីឡូម៉ែត្រ2ផ្លិតទឹកប្ដូរ1ឆ្នាំម្ដងឬ2ឆ្នាំម្ដងករណីទុករថយន្តនៅក្រោមកម្ដៅថ្ងៃឬបើកបរក្នុងអាកាសធាតុក្ដៅនិងអាចកាត់បន្ថយអាយុកាលផ្លិតទឹកផងដែរ3តម្រងខ្យល់ប្ដូររៀងរាល់4ឆ្នាំម្ដងឬបើកបរបានចម្ងាយផ្លូវពី 48,000 ទៅ 80,000 គីឡូម៉ែត្រតម្រងខ្យល់មានអាយុកាលខ្លីប្រសិនបើបើកបរលើផ្លូវដីឬផ្លូវជនបទច្រើន4ស្បែកហ្វ្រាំងប្ដូររៀងរាល់3ទៅ5ឆ្នាំម្ដងឬបើកបរបានចម្ងាយផ្លូវពី 48,000 គីឡូម៉ែត្រទៅ 112,000 គីឡូម៉ែត្រអ្នកបើកបរគ្រប់រូបគួរឧស្សាហ៍ត្រួតពិនិត្យនិងផ្លាស់ប្ដូរស្បែកហ្វ្រាំងញឹកញាប់ដែលអាស្រ័យតាមប្រភេទរថយន្ត5អាគុយប្ដូររៀងរាល់5ទៅ6ឆ្នាំម្ដងហើយវានឹងបន្ថយអាយុអាគុយសល់ត្រឹមតែ3ឆ្នាំប្រសិនបើបើកបរក្នុងអាកាសធាតុក្ដៅខ្លាំងញឹកញាប់6អំពូលភ្លើងខាងមុខនិងខាងក្រោយមានអាយុកាលពី5ទៅ7ឆ្នាំអាស្រ័យលើការបើកបរពេលយប់បានច្រើនកម្រិតណាការបើកបរនៅលើផ្លូវរលាក់ឬផ្លូវទួលអាចធ្វើឲ្យអាយុកាលអំពូលថយចុះនិងងាយដាច់សរសៃខ្សែភ្លើងប៉ុន្តែសម្រាប់អំពូលប្រភេទ Xenon និង LED គឺគ្មានបញ្ហានោះទេ7សម្បកកង់មានអាយុកាលពី5ទៅ7ឆ្នាំអាស្រ័យលើចម្ងាយផ្លូវទម្លាប់លក្ខខណ្ឌនៃការបើកបរនិងគុណភាពនៃសម្បកកង់8 Boozy ជាធម្មតា Boozy មានអាយុកាលបើកបរក្នុងចម្ងាយផ្លូវ 160,000 គីឡូម៉ែត្រឬ8ឆ្នាំប្រសិនបើម្ចាស់រថយន្តបើកបរក្នុងចម្ងាយផ្លូវ 19,000 គីឡូម៉ែត្រក្នុងមួយឆ្នាំពេលខ្លះ Boozy ក៏ត្រូវប្ដូរផ្លាស់នៅពេលបើកបរលើផ្លូវកខ្វក់ឬចូលទឹកជាដើម9ខ្សែពៀនអាចមានអាយុកាលប្រហែល6ឆ្នាំឬបើកបរបានចម្ងាយផ្លូវ 120,700 គីឡូម៉ែត្រ10ជើងហ្វ្រាំងស៊ីឡាំងកង់និងស៊ីឡាំងមេមានអាយុកាលយ៉ាងហោចណាស់បើកបរបានចម្ងាយ 160,000 គីឡូម៉ែត្រឬលើសពីនេះប៉ុន្តែជាទូទៅវាខូចខាតនិងស៊ីតែជ័រកៅស៊ូខាងក្នុងច្រើនជាងម្ចាស់រថយន្តគួរតែផ្លាស់ប្ដូរភ្លាមៗនៅពេលដែលលេចធ្លាយឬកកស្អិតជ័រកៅស៊ូ11ឌីណាម៉ូភ្លើងអាចប្រើប្រាស់បានយូរអង្វែងប៉ុន្តែនៅពេលដែលប្រើប្រាស់បាន5ទៅ6ឆ្នាំវានឹងចុះខ្សោយថាមពលឌីណាម៉ូភ្លើងមានសមត្ថភាពអាចសាកអាគុយនិងចែកចាយកម្លាំងភ្លើងជាវ៉ុលទៅកាន់ប្រព័ន្ធអគ្គិសនីទាំងអស់លើរថយន្តហើយចំពោះការប្រើប្រាស់ភ្លើងច្រើនជាប្រចាំអាចកាត់បន្ថយអាយុកាលរបស់ឌីណាម៉ូភ្លើងផងដែរ12បូមសាំងមានអាយុកាលប្រើប្រាស់5ទៅ6ឆ្នាំបូមសាំងត្រូវប្រើប្រាស់គ្រប់ពេលហើយវានឹងត្រូវបានខូចខាតដោយសារច្រេះស៊ីឬមានភាពកខ្វក់នៅក្នុងស៊ីតែនសាំងជាពិសេសប្រសិនបើរថយន្តបើកបរក្នុងកម្រិតសាំងទាបបំផុតឬអស់ពីធុងស៊ីតែនវានឹងងាកទៅស៊ីប្រេងម៉ាស៊ីនចំនួនដែលបង្កទៅជាបញ្ហា13បូមទឹកមានអាយុកាលប្រើប្រាស់6ទៅ8ឆ្នាំហើយនៅរយៈពេលចុងក្រោយវានឹងធ្វើឲ្យមានការលេចធ្លាយហ្គាសម៉ាស៊ីនត្រជាក់ដែលជាកត្តាចម្បងបង្កឲ្យម៉ាស៊ីនរថយន្តក្តៅកាន់តែខ្លាំង14 Poisip វាជាគ្រឿងបន្លាស់ដែលគេតែងតែផ្លាស់ប្ដូរញឹកញាប់ដោយសារតែបញ្ហាចរន្តអគ្គិសនីផ្សេងៗក្នុងករណីផ្លាស់ប្ដូរ Poisip ម្ចាស់រថយន្តគួរតែជ្រើសរើសគ្រឿងបន្លាស់ឲ្យដូចដើមទាំងស្រុងពីព្រោះបើគ្រឿងបន្លាស់ថ្មីមានអំពែខ្ពស់ជាងវានឹងអាចបង្កជាអគ្គិភ័យឆាបឆេះបាន15 Sensor Machine ភាគច្រើនមានអាយុកាលពេលបើកបរបានចម្ងាយផ្លូវ 241,000 គីឡូម៉ែត្រនៅពេលដែល sensor ខូចឬមានបញ្ហាវានឹងលោតភ្លើងសញ្ញា Check Engine Sensor Oxygen នៅលើរថយន្ត model ចាស់អាច
អាចមានអាយុកាលបើកបរបានចម្ងាយប្រមាណ 160,900 គីឡូម៉ែត្រ ប៉ុន្តែវាក៏អាចកកស្ទះនៅពេលណាមួយដោយសារការលេចធ្លាយហ្គាស ម៉ាស៊ីនត្រជាក់ ឬលេចធ្លាយប្រេងនៅលើម៉ាស៊ីន 16 បំពង់ស៊ីម៉ាំង រថយន្តបច្ចុប្បន្នភាគច្រើនបានបំពាក់ស៊ីម៉ាំងផលិតពីដែកថែប ឬសារធាតុផ្សេងៗដែលមិនងាយច្រេះ ដូចនេះវាអាចមានអាយុកាលរហូតដល់ 10 ឆ្នាំ ឬបើកបរបានចម្ងាយផ្លូវ 160,900 គីឡូម៉ែត្រ 17 បូមឡាន បូមឡានភាគច្រើនមិនត្រូវបានផ្លាស់ប្ដូរនោះទេ លើកលែងតែម្ចាស់រថយន្តបើកបរទម្ងន់ធ្ងន់ៗ ឬបើកបរលើផ្លូវពិបាកខ្លាំងជាដើម ជាទូទៅបូមនឹងចាប់ផ្ដើមទន់នៅពេលរថយន្តបើកបរបានចម្ងាយពី 80,400 ទៅ 120,700 គីឡូម៉ែត្រ 18 ឌីសនិងផ្លាតូអាចមានអាយុកាលបើកបរបានចម្ងាយ 160,900 គីឡូម៉ែត្រ សម្រាប់ការបើកបរធម្មតា ចំពោះការបើកបរសណ្ដោង ឬបើកបរទាំងកំរោលអាចធ្វើឲ្យអាយុកាលឆាប់ធ្លាក់ចុះ 19 ប្រអប់លេខអូតូគួរតែមានអាយុកាលយូរអង្វែង ប៉ុន្តែវានឹងចុះខ្សោយនៅពេលដែលបើកបរបានចម្ងាយផ្លូវពី 112,600 គីឡូម៉ែត្រឡើងទៅ ការបើកបរសណ្ដោង ឬបើកបរទាំងកំរោលអាចធ្វើឲ្យប្រអប់លេខប្រឹងខ្លាំង ងាយកាត់បន្ថយអាយុកាលប្រើប្រាស់